Assalamualaikum warahmatullahi wabarakatuh. Yumin isim marfu' mui dal istatna awal jumlah. Kena da isim mui tit kalimah sahalun ke ci isim mui dal cuy bumping adenai oi isim dal nuk daum jumlah nuk. Jika sengket mul tele jumlah ni yung kering ta isim dal istatna kenang daum jumlah nuk ke ki hai ta ci mubtada. Kena dal isim dal cuy bumping adenai oi mubtada nuk ke ki hai ta ci khabar. ដូច្នេះនៅក្នុងឃ្លានៅក្នុងប្រយោគនេះយើងឃើញថាអ៊ីស៊ីមដែលចាប់ផ្ដើមដំបូងគេនៅក្នុងឃ្លាគឺជាអ៊ីស៊ីមដែលមករហូតហើយអ៊ីស៊ីមដែលជួយបំពេញអត្ថន័យឲ្យមុបតាដានោះគឺក៏ជាអ៊ីស៊ីមដែលមករហូតដូចគ្នាបងប្អូនជាទីរាប់អានបើទោះបីជាអ៊ីស៊ីមដែលស្ថិតនៅអវលឃ្លាអវលចំឡាស់ជាអ៊ីស៊ីមដែលមករហូតប៉ុន្តែយើងឃើញថាសញ្ញានៃការមករហូតរបស់វាគឺខុសប្លែកពីគ្នាខ្ញុំនឹងលើកឧទាហរណ៍3ផ្សេងគ្នាឧទាហរណ៍ទី1អលអ៊ីខទីបារូសាហលុនឧទាហរណ៍ទី2អលមុអ៊ិលលីមូណាវ៉ាគីហ្វូណាទី3អលមុអ៊ិលលីម៉ានីវ៉ាគីហ្វានីឥឡូវនេះយើងសង្កេតទៅលើពាក្យដែលនៅដើមឃ្លារាល់រាល់ឧទាហរណ៍ទាំងអស់ហើយយើងឃើញថាវាមានវ៉ាស៊ីហ្វាទូនីតិជាមុបតាដាដូចគ្នាទាំង3ហើយហុគមរបស់វាគឺមករហូតដូចគ្នាប៉ុន្តែខុសប្លែកត្រង់សញ្ញានៃការមករហូតរបស់មុបតាដាទាំង3ឃ្លានេះគឺមានភាពខុសគ្នាបន្តិចដោយមុបតាដានៅក្នុងឃ្លាទី1អលអ៊ីខទីបារូសាហលុនអលអ៊ីខទីបារមករហូតដោយប្រេអ៊ូដុំហើយមុបតាដានៅឃ្លាទី2នោះគឺមករហូតដោយវ៉ាវដោយសារអីដោយសារតែវាជាចាមុមុហ្សាការសាលីមឃ្លាទី3នោះគឺមុបតាដានោះមរហ្វូសញ្ញានៃការមរហ្វូរបស់វាគឺអលីវដោយសារវាមូសិនអញ្ចឹងវាមានភាពខុសគ្នាទៅលើសញ្ញានៃការមរហ្វូនៅក្នុងមុបតាដាទាំង3នេះ